វិធីធ្វើសាប៊ូដកខ្លួននៅផ្ទះងាយៗធ្វើឲ្យស្បែកសភ្លឺរលោងភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាសាប៊ូដែលជួយធ្វើឲ្យស្បែកសចំនួន1ដុំបងប្អូនអាចជ្រើសរើសសាប៊ូណាមួយដែលស័ក្តិសមទៅនឹងប្រភេទស្បែករបស់បងប្អូនឥឡូវនេះយើងចាប់ផ្ដើមឈូសឬក៏កាត់សាប៊ូជាដុំតូចៗក៏បានដែរបន្ទាប់ពីឈូសឬកាត់រួចរាល់ហើយបងប្អូនត្រូវការដបដើម្បីដាក់សាប៊ូហើយគ្រឿងផ្សំបន្ទាប់គឺសេរ៉ូមប្រៃចំពោះសេរ៉ូមប្រៃសូមយកប្រភេទដូចនៅក្នុងវីដេអូនេះយើងត្រូវការប្រហែល300ទៅ500មីលីលីត្រសេរ៉ូមប្រៃនេះអាចប្រើបានសម្រាប់សម្អាតផ្ទៃមុខសម្អាតភ្នែកលាងមុខរបួសនិងលាងកញ្ចក់ឡេនយើងក៏ត្រូវការប្រេងដូងចំនួន2ទៅ3ស្លាបព្រាបាយផងដែរប្រេងដូងនឹងជួយផ្ដល់សំណើមដល់ស្បែកសូមក្រឡុកឲ្យបានសព្វល្អត្រូវប្រកាសថាបងប្អូនជ្រើសរើសសាប៊ូណាដែលត្រូវទៅនឹងប្រភេទស្បែករបស់បងប្អូនដើម្បីការពារមិនឲ្យមានរមាស់សាប៊ូដកខ្លួនរបស់យើងគឺបានរួចរាល់របៀបប្រើច្របាច់យកសាប៊ូនេះចេញហើយម៉ាស្សាថ្នមៗនៅលើស្បែករយៈពេល2ទៅ3នាទីរួចលាងទឹកចេញជាការស្រេចបងប្អូនអាចប្រើសាប៊ូនេះគ្រប់ពេលដែលបងប្អូនត្រូវការបងប្អូននឹងឃើញភាពប្រសើរឡើងតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្ត